Trai rồi mình tới bằng câu thôi nè mình cứ cái hang xa chịu xoa mòn bỏ vào bằng vội nè ôi còn coi sợ xoa mòn cho bạn ăn này mòn cái hộp à để nó trong hộp làm thế là sao Vừa đấy. coi cái cây là coi sai đây tập siêu ba mình ba mò đã bỏ vô mình bạn con nắng ba bộ này tập tu hoa lâu nhưng đã chả mòn trâu
សាមនខ្ញុំស្ងោរសិនហើយដល់យើងចាក់ក្នុងច្រៃចាក់តំសដាក់ទឹកសចូលទឹកត្រីកសពីចេងទឹមក្រហមហើយខាវហើយចុងក្រោយណាការ៉ុតក្រូចឆ្មាគ្រឿងយើងបានផ្សំហើយអង្គវាឲ្យសក់វ៉ាវគ្រឿងរួយត្លងម៉េះអូយបាទចាក់នេះយកផែវឆ្លាមមាន់យើងបានឆ្ងោហើយឥឡូវយើងប្រឡាក់ម្សៅណែរត់អីបន្តិចឲ្យវាមានរសជាតិឈ្ងុយឆ្ងាញ់បាទរត់អីយើងបានដាក់យើងកូរឲ្យវាចូលជាតិមេសាយតិចបងប្អូនឲ្យវាមានរសជាតិកាន់តែឈ្ងុយឆ្ងាញ់ហើយចាំយើងដាក់គ្រឿងយើងនេះចូលឥឡូវបងប្អូនខ្ញុំចាប់ដើមដាក់គ្រឿងយើងចូលហើយនេះងងមែនទេបងប្អូនអើយណានេះគឺគេហៅថាជ្រក់ឆ្លាបមាត់បងប្អូននេះឆ្លាបបងប្អូនណាអូយក៏ឃើញសក់ទាំងមាត់បាត់ហើយជ្រក់ឆ្លាបមាត់ឆ្លាបមាត់យើងបានឆ្អិនណាឥឡូវខ្ញុំនាំនេះហូបតែឥឡូវខ្ញុំមកហូបត្រាំទឹកតែសាមទេវាក្តៅពេកស្លាប់មាត់ប្រឆ្ងាញ់ណាស់បងប្អូនហើយដល់ពេលម្ទេសក្តៅយើងត្រាំទឹកខែត្រជាក់ចាំមកវាអត់អីបងប្អូនស្ទឹងបងប្អូនស្ទឹងអូឆ្ងាញ់ទេបងប្អូននេះហើយមានឆ្ងាញ់ទឹកបងហមបងប្អូនណាមើលទៀតណាទុកសាប់មកដល់ថ្ងៃតាមទឹកម្ហូបម្ទេសម៉ានក៏អត់ហើយនេះចាក់ដល់ណាញ៉ាំបងប្អូនខ្ញុំហៅប៉ុណ្ណឹងគាត់ថាឆ្ងាញ់ទេហ៎អូហល់បងខ្ញុំសោះចេះហល់បងបងnày bạnគាត់ចេះប្រកែហល់កុំអើបងបើទូឋានទៅហ្នឹងមែនទេជ្រុកមាន់បើឆ្ងាញ់មែននេះខែវាខ្ញុំ3ដងហ្នឹងអញមិនទេបងប្អូនអើយឆ្លាប់មាន់យើងមិនធម្មតាមកឆ្ងាញ់មែនទេឆ្ងាញ់ដល់ឆ្ងាញ់ឆ្លាប់មកទៅជាមានជាតិជាតិហ៎ខំគ្រឿងទៅ
Rồi. Ăn không? Bye Bye bye.